ngày nói nhung miên là bỏ unboxing thay mấy nè kia nè đôi nèเคย อย่าง นี้ ประเภท AirPods Pro 3 แต่ประเภท A1 High Quality Product น kia จึงយើងអាចនិយាយថារបស់ clone ទេអានេះហើយអានេះតានីជូន3ខែនេះចង់ដឹងថាមុខងារ ANC Adaptive Transparency របស់វាដំណើរការបានប៉ុន្មាន%ហើយជឿនឹងមើលតួកាសចង់ដឹងថាវាធន់ប៉ុណ្ណាតើឥឡូវយើងធ្វើការហៃប្រអប់ទាំងអស់គ្នាអានេះកត្រៃកបិតនេះកបិតជាងភ្លើងទេអ្នកគ្នាយើងមានកបិត unboxing ឲ្យលុកមើលទៅ premium ឥឡូវយើងប្រើកបិតហ្នឹងទៅអូខេអញ្ចឹងនៅលើនេះអូខ្ញុំឥឡូវយើងបកវាចោលសិនអូខេអ្នកនៅលើនេះគេដាក់ AirPods Third Generation អានេះវាស្មើទៅនឹង AirPods Pro 3 ANC ទាំង function ទាំងមុខងាររបស់វាគឺដូចគ្នាអ្នកគ្នាអញ្ចឹងអានេះវាបំពាក់មកជាមួយនឹងមុខងារ ANC Adaptive Transparency GPS អ្នកនេះឥឡូវយើងទាញចេញមកអូខេចឹងនៅក្នុងប្រអប់មាននេះខ្លះចឹងយើងទុកប្រអប់វាមួយឡែកនៅក្នុងប្រអប់របស់វាពីយើងវាអត់មានច្រើនទេនេះវាដាក់តែ Pro 3 instruction នេះរបៀបប្រើរបស់វាឥឡូវយើងមើលរបៀបប្រើវាបន្តិចនេះរបៀបទទួល call របៀបតម្លើងសលេងបន្ថយសលេងហើយនេះរបៀបប្រើផ្សេងទៀត press hold នេះទៅគេហើយយើងមាន double tap ពីមុខ Pro Touch អានេះវាដូចទៅនឹងស៊េរីចុងក្រោយរបស់ AirPods Pro 3នេះអូខេហើយនៅលើនេះវា load បែបម៉េចវាមាន wireless charge ទៀតអូខេតោះឥឡូវយើងទុកវាមួយឡែកយើងទៅទាញកាសយើងមើលទាំងអស់គ្នាចាំដឹងថា quality របស់វាប៉ុនបែបម៉េចនេះចាទុកវាមួយឡែកតែម្ដងទៅអូខេនៅក្នុងប្រអប់យើងអានេះវាដូចទៅនឹង AirPods Pro 3នេះអញ្ចឹងនៅក្នុងប្រអប់យើងមានតាប៉ុងត្រចៀកមួយអូខេប៉ុងត្រចៀកនេះល្អណាស់នេះយើងបើកប៉ុងត្រចៀកមើលមុនមកអានេះមានពីសាយ 2XS XS S ហើយនិង L អូខេឥឡូវខ្ញុំទុកប្រអប់មួយឡែកតោះឥឡូវយើងហែកស៊ីលវាមកនេះហើយយើងនឹងតេស្តជាមួយនឹងទូរស័ព្ទរបស់ខ្ញុំ iPhone អូខេនេះប្រភេទកាសដែលវាមាន chip ខ្លួនឯង material ផ្លិតខ្លួនឯងហើយវាមាន ANC Adaptive Transparency មកមានគឺមាន 100% នេះឥឡូវយើងមើលតួមួយជុំនេះតួវាគឺរលោងស្អាតមែនទេនេះហាប់ណែនណាវាអត់មានវេចមានអីទេហើយខាងក្រៅនេះគេដាក់ថា design by Apple កលីហ្វតាយើងមើលគូតវានេះគូតសាកវាប្រភេទ Type C ស៊េរីចុងក្រោយហើយខាងមុខវានេះមាន double tap ឥឡូវយើងបើកគ្របកាសមកនៅពេលដែលយើងបើកគ្របកាសវាលឺសលេងបែបហ្នឹងនៅពេលដែលវាអត់ទាន់ connect វាលូតភ្លើងពណ៌សបែបហ្នឹងណាតែនៅពេលដែលវា connect វាលូតភ្លើងពណ៌ខៀវអូខេឥឡូវយើងមើលគ្របកាសមកជុំសិននេះគ្របកាសរបស់វាគ្របកាសរបស់គេស្អាតមែនតើនេះហើយនៅកន្លែងនេះម៉ៃស្រូបសលេងនេះអត់រន្ទុយម៉ៃស្រូបសលេងហើយកន្លែងនេះកន្លែង touch ដែលយើងអាចចុចបានបន្ថយសលេងតម្លើងសលេង pause ដូរចម្រៀងហ្នឹងទៅហើយអានេះពីខ្ញុំចូលចិត្តពាក់ប៉ុង Zen មកវានេះប៉ុង Zen មកវាគឺដាក់ទៅ direct តែម្ដងយើងអត់ត្រូវការដោះដូរមួយប៉ុងដែលគេដាក់ឲ្យទេឥឡូវខ្ញុំទៅភ្ជាប់ជាមួយទូរស័ព្ទទាំងអស់គ្នាអូខេឥឡូវយើងបើកគ្របកាសនេះតាបើកគ្របកាសនៅពេលដែល device នឹងថ្មីវានឹងបើកគ្របកាសទៅវានឹង load ពី connect បែបហ្នឹងនេះដាក់ចុចយើងចុចយកពី connect មកបន្ទាប់ពីយើងចុច connect វាប្រាប់ឲ្យយើង double tap ពីរដងមក1 2ប្រភេទ product high quality គឺលយត្រង់ថាវា sensor វា connect ល្អនេះទាំង Bluetooth ទាំង touch ទាំងសលេងមកវាទាំង surround sound ទាំង sound stage ទាំង bass ទាំង vocal គឺវាផ្ដាច់បានល្អឥឡូវយើងវាឲ្យដក air វាឲ្យយើងដក AirPods ទាំងពីរដាក់ចូលទៅដកដាក់ជាយើងទាំងពីរមក1 both នេះយើង connect ដកទាំងពីរមកអូខេហើយយើងពាក់លើតិចនេះខ្ញុំដាក់លើតិចខ្ញុំណាអូខេឥឡូវខ្ញុំទុកវាឡែកតោះឥឡូវចុច continue មកmy app យើងដាក់ fit comfortably មកអូខេឥឡូវខ្ញុំចុច skip សិនអូខេដាក់ skip មុខងារនឹងចោលសិនអូខេឥឡូវវា load AirPods Pro ឥឡូវចុច done ឥឡូវយើងទៅឆែក setting ទាំងអស់គ្នានៅពេលដែលវា connect វា load AirPods Pro បែបនេះតែនេះពេល AirPods Pro 3ឥឡូវខ្ញុំ scroll មកលើតិចនៅតែនេះគេដាក់ AirPods Pro នេះប៉ុន្តែអានេះ version AirPods Pro 3ណាដោយសារវាប្រើ touch វាដូចនឹង AirPods Pro 3អូខេលើនេះវាមាន serial number មានអីចឹងទៅអូខេហើយនៅក្នុងមុខងារ ANC Adaptive Transparency យើងអាច adjust បាន 100% នេះឥឡូវយើងទៅ test sound អ្នកនេះឃើញនេះឃើញសាញទៅនេះអានេះអូខេតើឥឡូវខ្ញុំ test ចម្រៀងតែបទ sorry អូខេអ្នកគ្នាបន្ទាប់ពីខ្ញុំស្ដាប់មកសន្ទុះទៅប្រភេទកាសនេះគឺល្អអ្នកគ្នាគុណភាពល្អនៅលើកាសវាអត់មានតាម ANC ឬក៏អី 100% មែនតែ quality គឺល្អអ្នកគ្នាអានេះប្រភេទ product ដែលល្អអញ្ចឹងខ្ញុំ test sound តើតើទៅនឹងសលេង bass សលេង vocal សលេង surround sound គឺវាបែងចែកបានល្អមែនតើអ្នកគ្នាបើវាមាន surround sound
ឬក៏លឺ play ឆ្វេងស្ដាំអញ្ចឹងវា load play ឆ្វេងស្ដាំហើយនៅពេលដែលអ្នកគ្នាទិញទៅអ្នកតេស្តជាមួយឡើយនេះពីចឹងយើងបើក fix នេះឬក៏ head track នេះគឺវាជួយ surround sound យើងល្អមែនតើហើយតើតោះទៅនឹងមុខងារ ANC adaptive listening mode នេះគឺដំណើរការបាន 100% វាគឺ accurate មែនហើយតើតោះនឹង Bluetooth របស់វាគឺ connect បានល្អមែនតើបងប្អូនអាចធ្វើការកំងពីខាងខ្ញុំបានអីវ៉ាន់នេះ3ខែនេះថែមជូនគេថែមខ្សែសាកហើយអានេះប្រភេទអីវ៉ាន់ high quality product តែម្ដងតានីពីខាងខ្ញុំ 100%អ្នកគ្នាយកទៅ ANC ដំណើរការគឺដូរថ្មីជូនតែម្ដងនេះហើយយកទៅសលេងវាអត់កើតគឺខ្ញុំដូរថ្មីជូនអ្នកគ្នាដែរអូខេអ្នកគ្នាជួបគ្នាវីដេអូក្រោយជាមួយនឹងunboxing product ផ្សេងទៀតអានេះ quality របស់វាគឺ air មែនតើហើយបើអ្នកគ្នាត្រូវការកាសនេះទៅខ្ញុំអាចលក់ជូនបានអានេះលក់ជាវ៉ាន់មួយទឹកណាខ្ញុំអាចកំងពីខាងខ្ញុំបានតម្លៃខ្ញុំលក់តម្លៃថ្មី 18.5 កាក់អ្នកគ្នាអាចកំងពីខាងខ្ញុំបានប្រភេទបែបនេះហើយវ៉ាន់ unboxing មួយទឹកបែបនេះតម្លៃតែខ្ញុំគិតជូនតែ16ទេអ្នកគ្នាតម្លៃ 18.5 កាក់ខ្ញុំគិតតែ16ទេអ្នកគ្នាពេលវ៉ាន់ unboxing អូខេតែនេះជូន3ខែដូចគ្នាហើយថែមជូនគេថែមខ្សែសារដូចគ្នាជួបគ្នាវីដេអូក្រោយបាយអ្នកគ្នា